សួស្តីបងប្អូនអរគ្នាសូមស្វាគមន៍ដែលចូលមកកាន់ channel របស់ខ្ញុំថ្ងៃនេះថ្ងៃនេះខ្ញុំចែករំលែកនៅវីដេអូមួយដែលពាក់ព័ន្ធទៅនឹងរឿង3ចំណុចហើយរឿង3ចំណុចនេះគឺជារឿងដែលសំខាន់ណាស់សម្រាប់ YouTube creator ឬក៏ជា YouTuber ដូចជាយើងទាំងអស់គ្នាត្រូវស្វែងយល់ហើយក៏ដូចជាការបណ្ដុះគំនិតបន្ថែមទៀតសម្រាប់បងប្អូនដែលអត់ដឹងថាតើបងប្អូនគួរតែផលិត content បែបណាចំណុចទី1ដែលខ្ញុំចង់និយាយក៏ដូចជាវារៀងហាក់ដូចជាធ្ងន់ធ្ងរសម្រាប់បងប្អូនអស់គ្នាក៏ប៉ុន្តែវាជាអ្វីដែលនៅក្នុងចិត្តរបស់ខ្ញុំដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនអស់គ្នាក៏ដូចជាផ្ដល់នៅយោបល់ទៅកាន់បងប្អូនអស់គ្នាធ្វើយ៉ាងណាឲ្យអ្នកទាំងអស់គ្នាមានអារម្មណ៍ថាភ្លឺភ្នែកនៅពេលដែលអ្នកនរគ្នាបានស្ដាប់នៅវីដេអូឃ្លីបរបស់ខ្ញុំនេះមួយហើយរឿងទី1ដែលខ្ញុំចង់និយាយទៅកាន់ YouTube creator ក៏ដូចជា YouTuber ទាំង live ដែលកំពុងតែផលិតវីដេអូដូចសប្តាហ៍ថ្ងៃនេះខ្ញុំឃើញថាបងប្អូនយើងមានទម្លាប់មួយគឺទម្លាប់ស្រួលធ្វើអ្វីដែលងាយហើយអាការដែលធ្វើអ្វីដែលងាយហ្នឹងវាអាចជះឥទ្ធិពលច្រើនមកកាន់យើងត្រឡប់មកវិញទី1គឺមិនរីកចម្រើន channel មិន grow គ្មាន subscriber គ្មាន view តិចទៀតខ្ញុំនឹងនិយាយថាតើហេតុអ្វីបានជាមានបញ្ហានេះកើតឡើងហើយអ្វីដែលងាយហ្នឹងជាអីទៅដែលនៅក្នុងចិត្តរបស់ខ្ញុំចង់និយាយអ្វីដែលងាយហើយជាទម្លាប់របស់យើងរបស់កូនខ្មែររបស់យើងទាំងអស់គ្នាគឺចម្លងរបស់គេអត់ព្យាយាមខិតខំគិតអត់ព្យាយាមខិតខំស្វែងរកអ្វីដែលថ្មីគំនិតដែលថ្មីយកមកថតវីដេអូទេបងប្អូនចូលចិត្តយកអ្វីដែលងាយគឺយករបស់គេដែលគេថតហើយឬក៏យករបស់គេដែលគេខិតខំផលិតហើយយកមកកាត់យកមកកែយកមករៀបចំឡើងវិញដើម្បីឲ្យคล้ายទៅជារបស់ខ្លួនឯងខ្ញុំសូមជំរាបថាទោះបីជាអ្នកទាំងអស់គ្នាធ្វើយ៉ាងណាក៏ដោយច្នៃប្រឌិតយ៉ាងណាក៏ដោយក៏វានៅតែជារបស់គេដដែលអញ្ចឹងបើនិយាយពីអ្នកដែលល្បីគឺល្បីទៅលើគេដដែលមិនល្បីអ្នកទាំងអស់គ្នាទេ channel របស់អ្នកនរគ្នាយ៉ាងច្រើនណាស់ grow តាមមួយឆ្នាំអីបន្ទាប់ពីនឹងទៅគឺធ្លាក់ហើយមិនត្រឹមតែធ្លាក់ទេគឺ YouTube នឹងបិទ monetize ទៅទៀតរលុយលែងបានទៅទៀតនេះជាចំណុចដែលខ្ញុំចង់រំលឹកទៅអ្នកទាំងអស់គ្នាថាយើងទាំងអស់គ្នាគួរតែខិតខំរកនៅគំនិតច្នៃប្រឌិតណារកនៅ idea ណាថ្មីប្លែកដើម្បីយកមកបង្កើតវីដេអូខ្លួនឯងឲ្យវាคล้ายទៅជាស្នាដៃរបស់ខ្លួនឯងដោយដែលខ្ញុំបាននិយាយនៅវីដេអូរបស់ខ្ញុំរាល់ដងថាខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាបង្កើតអ្វីដែលជាទេពកោសល្យរបស់អ្នកទាំងអស់គ្នាបង្កើតអ្វីដែលអ្នកទាំងអស់គ្នាស្រឡាញ់ធ្វើវាជារៀងរាល់ថ្ងៃហើយយើងទាញប្រយោជន៍ពីវាត្រឡប់មកវិញបើនិយាយអំពីអ្វីដែលងាយស្រួលហ្នឹងគឺបកទៅកាន់អត្តចរិតនៃកម្ពុជាយើងគឺតាំងតែពីដើមមកគឺមានទម្លាប់បែបហ្នឹងធ្វើស្រែមករស់ត្រូវការដាំបាយដាំស្លម្ហូបបន្លែផ្លែឈើនៅជុំវិញផ្ទះអញ្ចឹងគាត់ហាក់ដូចជាមានអារម្មណ៍មួយថាដល់ម៉ោងចាំគាត់ទៅបេះយកមកស្លតែម្ដងដោយមករស់អត់បានគិតអំពីថាតើ2ឆ្នាំទៀត3ឆ្នាំទៀត5ឆ្នាំទៀតគាត់ចង់បានអ្វីនោះទេអញ្ចឹងអាហ្នឹងវាអាចជាកត្តាមួយដែលជាកត្តាដំណនៃការគិតហ្នឹងតាំងពីដើមមកអញ្ចឹងហើយបានជាគេឲ្យយើងអានសភៅគេឲ្យយើងស្ដាប់នៅសម្ដីអ្នកដែលគាត់លើកទឹកចិត្តផ្សេងអ្នកល្បីដែលគាត់លើកទឹកចិត្តផ្សេងគឺគេឲ្យយើងស្ដាប់ទៅលើចំណុចអស់ហ្នឹងនេះចំណុចទី1ដែលខ្ញុំចង់ក្រើនរំលឹកបងប្អូនអរគ្នាថាបើអ្នកទាំងអស់គ្នាចង់ជោគជ័យអ្នកទាំងអស់គ្នាត្រូវតែផលិតនៅ content ណា
ដែលជា content personality ខ្លួនឯងបង្ហាញនៅអ្វីដែលជារបស់ខ្លួនឯងជាអត្តសញ្ញាណរបស់យើងម្នាក់នឹង YouTube ចូលចិត្តណាហើយនឹង grow លឿនទាំងអស់គ្នាណាបាទនេះចំណុចទី1ដែលខ្ញុំចង់និយាយចំណុចទី2គឺគំនិតអាត្មានិយមនៃយើងម្នាក់ដែលមានភាពជោគជ័យហើយមិនព្រមចែករំលែកនៅភាពជោគជ័យនេះទៅកាន់បងប្អូនយើងដែលគាត់កំពុងតែទើបតែចាប់ផ្ដើមនោះទេខ្ញុំឃើញមានបងប្អូនខ្លះគាត់ថាគាត់មើលវីដេអូរបស់ខ្ញុំហើយគាត់មានអារម្មណ៍ថាប្រសើរជាងការទិញមេរៀនពីគេមកទៀតខ្ញុំមិនមែនចង់និយាយថាការទិញមេរៀនពីគេមកមិនល្អនោះទេឬក៏ពីលោកគ្រូផ្សេងមកមិនល្អនោះទេប៉ុន្តែអ្នកទាំងអស់គ្នាអាចពិចារណាឡើងវិញបន្តិចថាបើសិនជាគាត់បង្កើតមេរៀនមកដោយភាពជោគជ័យធ្វើយ៉ាងណាឲ្យ channel របស់គាត់កាន់តែជោគជ័យទៀតហើយតើអ្នកទាំងអស់គ្នាហើយខ្ញុំឃើញវីដេអូខ្លះគាត់ promote ថាគាត់ចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាដែលអ្នកអត់ចេះដោយយកវីដេអូគេមកកាត់តដោយមិនជាប់ copyright អាហ្នឹងវាពាក់ព័ន្ធនឹងចំណុចទី1ដែលខ្ញុំបាននិយាយអញ្ចឹងណាតែកាលណាអ្វីដែលងាយពេកគឺវាមិនជោគជ័យនោះទេអញ្ចឹងខ្ញុំចង់លើកទឹកចិត្តដល់បងប្អូនយើងទាំងអស់គ្នាដែលមានជំនាញចំណេះដឹងហើយបងប្អូនដែលមានភាពរីកចម្រើននៅក្នុងបណ្ដាញសង្គម YouTube ក៏ដូចជា Facebook សូមបងប្អូនជួយចែករំលែកគ្នាយើងនៅកាន់យុវជនយើងជំនាន់ក្រោយធ្វើយ៉ាងណាឲ្យគាត់មានទេពកោសល្យឲ្យគាត់មានជំនាញឲ្យគាត់មានផ្នត់គំនិតនៅក្នុងការផលិតវីដេអូថ្មីខ្លួនឯងបន្ថែមទៀតដូចដែរ channel របស់ខ្ញុំមួយនេះតែកំពុងតែធ្វើចំណុចទី3គឺជាចំណុចដែលរបត់សង្គមរបស់យើងតែម្ដងខ្ញុំឃើញបងប្អូនយើងជាពិសេសគឺយុវជនយើងក្រោយពីគាត់មានចំណូលក្រោយពីគាត់ធ្វើការបានចំណូលក្រោយពីគាត់ទទួលបានចំណូលមិនថាចំណូលពី YouTube ឬក៏ចំណូលពីការងាររបស់គាត់ទេភាគច្រើនគឺគាត់យកមកគាត់ជួបជុំគ្នាគាត់ញ៉ាំស្រាបាទគាត់ញ៉ាំស្រាចំណុចនេះមិនមែនថាខ្ញុំហាមឃាត់ទេហើយក៏មិនមែនថាខ្ញុំជាអ្នកដែលល្អជាមនុស្សដែលមិនចេះញ៉ាំស្រាទេការញ៉ាំស្រាគឺញ៉ាំដូចគ្នាប៉ុន្តែចំណុចសំខាន់នោះគឺតើការញ៉ាំស្រារបស់យើងមានកម្រិតដែរឬទេខ្ញុំឃើញបងប្អូនយើងមួយចំនួនជាពិសេសគឺយុវជនគាត់ញ៉ាំស្រាគឺគាត់ញ៉ាំមកឈ្នះមកចាញ់តែម្ដងគឺអាទម្លាប់លើកដាច់បាទអញ្ចឹងទេខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកាត់បន្ថយការញ៉ាំស្រាហើយយកពេលវេលាហ្នឹងមកផលិតឬក៏មកធ្វើការងារអីរកចំណូលដើម្បីជីវភាពគ្រួសារដើម្បីឲ្យជីវិតរបស់យើងកាន់តែមានតម្លៃឡើង3ចំណុចនេះបើសិនបើខ្ញុំបកស្រាយឲ្យវាវែងមែនតើទៅគឺ3ម៉ោងអីគឺខ្ញុំនិយាយអត់ចប់ផងបាទជាទូទៅប៉ុន្តែនេះគ្រាន់តែជា tip ខ្លីៗសម្រាប់ចែករំលែកទៅកាន់បងប្អូនអរគ្នាសម្រាប់ថ្ងៃនេះហើយថ្ងៃនេះផងដែរក៏ជាថ្ងៃទី29ដែល channel របស់ខ្ញុំគ្រប់ 50k រយៈពេល1ឆ្នាំហើយក៏អរគុណដល់បងប្អូនអរគ្នាដែលបានគាំទ្រហើយក៏អរគុណដល់បងប្អូនអរគ្នាដែលបានលើកទឹកចិត្តហើយក៏អបអរសាទរដល់បងប្អូនអរគ្នាដែលជោគជ័យតាមរយៈ channel របស់ខ្ញុំមួយនេះមិនដឹងថាតើមានបងប្អូនប្រមាណអ្នកដែលទទួលបានជោគជ័យនៅក្នុងបន្ទាប់ពីបានមើលវីដេអូរបស់ខ្ញុំកន្លងមកនៅក្នុង channel របស់ខ្ញុំមួយនេះបាទអរគុណអ្នកទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ផ្ដើមរហូតដល់ទីបញ្ចប់ហើយយើងនឹងជួបគ្នានៅវីដេអូថ្មីបន្តទៀតពាក់ព័ន្ធទៅនឹងការលើកទឹកចិត្តក៏ដូចជាគន្លឹះផ្សេងនៅក្នុងការរលុយពី YouTube ថ្មីនេះឃើញថា YouTube មានការអាប់ដេតទៅលើ YouTube Studio ថ្មីមាន comment mention មាន comment help for review អីបាទមានឱកាសមានពេលក្រោយខ្ញុំនឹងចែករំលែកនៅគន្លឹះទាំងអស់នេះទៅកាន់បងប្អូនទាំងអស់គ្នាបន្តទៀតបាទអរគុណអ្នកនរគ្នាយើងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត